បាទអរគុណច្រើនអញ្ចឹងសម្រាប់កម្មវិធីរបស់យើងសូមអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីជាបន្តអរគុណដល់ទឹកផ្លែឈើអូឡាតេមកពីប្រទេសកូរ៉េផ្សំពីទឹកដោះគោស្រស់និងផ្លែឈើធម្មជាតិដើម្បីបង្កើននូវសារធាតុកាល់ស្យូមនិងវីតាមីនសម្រាប់រាងកាយទឹកផ្លែឈើអូឡាតេជំនួយដល់សុខភាពឆ្អឹងនិងការលូតលាស់របស់ឆ្អឹងវីតាមីនដែលមាននៅក្នុងទឹកផ្លែឈើអូឡាតេធ្វើឲ្យស្បែកកាន់តែស្រស់ស្អាតលោកអ្នកអាចទាក់ទងចែកចាយបន្តតាមលេខទូរស័ព្ទ077 656 800គត់016 868 671អូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាព នេះខ្ញុំសូមថ្លែងអំណរគុណដល់បាកាសបាកាសគឺជាភេសជ្ជៈបើកម្លាំងលេខ1នៅប្រទេសកូរ៉េដែលផ្សំពីយិនសិននិងសារធាតុជាច្រើនទៀតសម្រាប់ជំនួយដល់រាងកាយនិងខួរក្បាលដែលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបំបត្តិភាពនឿយហត់បាកាសបន្ថយភាពអស់កម្លាំងឈឺក្បាលជំនួយស្មារតីក្នុងពេលបើកបរបាកាសបន្សាបជាតិស្រវឹងជួយសម្រួលចង្វាក់បេះដូងជួយការពារប្រព័ន្ធកោសិកាថ្លើមជំនួយស្មារតីបង្កើននូវភាពចងចាំចំពោះលោកអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងជាមួយនឹងបាកាសប្រភេទ Sugar Free ដែលគ្មានសារធាតុស្ករ100%បាកាសលើសពីភេសជ្ជៈបើកម្លាំង បាទនិងសូមអរគុណដល់ Base Cow បន្ថែមរសជាតិកាហ្វេក្នុងពេលជាទីស្រឡាញ់ផ្ដល់ថាមពលខ្ពស់សម្បូរដោយវីតាមីននិងប្រូតេអ៊ីន Base Cow ក្រអូបផ្អែមឈ្ងុយឆ្ងាញ់ សូមថ្លែងអំណរគុណសាប៊ូកក់សក់ Perfect Care សាប៊ូកក់សក់ Perfect Care ជួយឲ្យអស់លោកអ្នកអស់កង្វល់ពីរឿងសក់ខូចគ្រប់ប្រភេទសាប៊ូកក់សក់ Perfect Care មានប្រសិទ្ធភាពពិសេសគឺជួយចិញ្ចឹមកោសិកាសក់ខូចឲ្យរស់ឡើងវិញលោកអ្នកដែលបានប្រើសាប៊ូកក់សក់ Perfect Care ធ្វើឲ្យសរសៃសក់ភ្លឺទន់រលោងមានសំណើមដូចធម្មជាតិសាប៊ូកក់សក់ Perfect Care ប្រើល្អិតខ្យល់សម្រាប់សក់រួញសក់ត្រង់មានប្រសិទ្ធភាពប្រើជាមួយសក់បរោះសក់នារី Perfect Care ផលិតផលគុណភាពខ្ពស់ បាទនៅក្នុងវគ្គជាបន្តទៀតនេះគឺយើងនឹងមានផ្ដល់ជូននៅបទចម្រៀងបាទនៅសល់ច្រើនបទដែរសម្រាប់ជាការបំពេអារម្មណ៍លោកតាលោកយាយពុកម៉ែបងប្អូនព្រោះថាចុងសប្តាហ៍ជាថ្ងៃឈប់សម្រាកអញ្ចឹងគឺមានតែលំហែអារម្មណ៍ស្ដាប់តាមរយៈបទចម្រៀងជាក់ស្ដែងកម្មវិធីរបស់យើងរៀងរាល់សប្តាហ៍តែតែតែងតែលើកយកនៅបទចម្រៀងមកដកដើមដើម្បីបំពេញនៅតម្រូវចិត្តបាទលោកតាលោកយាយពូមីងបងប្អូនទាំងអស់ដែលគាត់ចូលចិត្តស្ដាប់បទចម្រៀងមរតកដើមហើយយើងក៏មាននៅកម្មវិធីជាច្រើនទៀតតម្រូវចិត្តដល់មិត្តមិត្តយុវវ័យផងដែរ ចាឆ្លៀតយកពេលវេលានេះក៏សូមគោរពផ្ញើជូនបទចម្រៀងទាំងអស់ចាសម្រាប់លោកពូអ្នកមីងដែលកំពុងតែតាមដានទស្សនាទាំងក្នុងប្រទេសនិងក្រៅប្រទេស បទចម្រៀងជាបន្តតម្រូវទៅលើកញ្ញាកនិកាមានចំណងជើងថាស្រមោលស្នេហ៍និងសូមសម្លេងស្វាគមន៍ឲ្យខ្លាំងជូនដល់កញ្ញាកនិកាម្ដងទៀតអរគុណ ថាអូនរែងព្រួ សូមអរគុណច្រើនអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណជាមួយនឹងហាងកាត់ដេរប្រណិតធីតាដែលបានផ្ដល់សម្លៀកបំពាក់ជូននាងខ្ញុំអរគុណច្រើនសូមអរគុណដល់ស្ថានទូតបាយ័នចា៎អរគុណសូមជម្រាបលា ចាអរគុណនៅមានបទចម្រៀងបន្តទេពីលោកនូឆាយាគឺបទកុំថាលាហើយ បាទដូច្នេះសូមរីករាយស្ដាប់ជាបន្តសូមសម្លេងស្វាគមន៍ឲ្យខ្លាំងមួយទៀតអរគុណ បាទជាសួស្តីថ្មីកុំឆ្លើយកុំឆ្លើយថាលាហើយតែបងអើយកុំឆ្លើយតទៅទៀតបងមិនចង់ដឹងឮពាក្យថាឃ្លាតឃ្លាតក្តីស្នេហាឃ្លាតក្តីស្នេហាដួងចិត្តដួងចិត្តនៅកក់ក្ដៅអាពេលពើនៅណែបនឹកអរាច្បាស់ជាមិនពិតដូចជាវាចាតែថាលាហើយតែថាលាហើយក្នុងពេលនេះបាសុំប្រត់មើលទ្រង់រីមរស់នៅមិនបានឡើយដូចជាសំពើត្រូវព្យុងកណ្ដាជលសាយមានថ្ងៃនឹងយល់កោះត្រាយដឹងហើយឬពើមៀបងដូច្នេះអូនកុំឆ្លើយថាលាបើពុំងារបានយល់នៅបំណងគួរតែអូននាងនៅរស់ចិត្តបងកុំថាលាហើយកុំថាលាហើយ ក្នុងពេលនេះបាសុំប្រត់មើលទ្រង់រីមរស់នៅមិនបានឡើយដូចជាសំពើត្រូវព្យុងកណ្ដាជលសាយមានថ្ងៃនឹងយល់កោះត្រាយដឹងហើយឬពើមៀបងដូច្នេះអូនកុំឆ្លើយថាលាបើពុំងារបានយល់នៅបំណងគួរតែអូននាងនៅរស់ចិត្តបងកុំថាលាហើយកុំថាលាហើយបាទអរគុណបាទអរគុណបាទនេះជាបទចុងក្រោយរបស់ខ្ញុំបាទបាទអរគុណផ្ញើជូនបទចម្រៀងនេះដល់ពុកម៉ែបងប្អូនដែលទស្សនាទីនេះក៏ដូចជាទៅតាមគេហដ្ឋានបាទអរគុណផ្ញើជូនបទនេះដល់បងប្អូនញៀមដែលនៅបាត់ដំបងបាទអរគុណជួបគ្នានៅឱកាសក្រោយ ចាសូមជម្រាបលាលោកឆាយាជួបគ្នាឱកាសក្រោយ បាទនៅវគ្គជាបន្តបាទវគ្គនេះយើងនឹងមានបទចម្រៀងមួយបទទៀតពីលោកលេងប៊ុនណាត ចា បកស្រាយនៅបទចម្រៀងដែលមានចំណងជើងថាយប់ណាក៏ដូចយប់ណាបាទដូច្នេះសូមរីករាយស្ដាប់បន្តទៀតពីកម្មវិធីរបស់យើងដូចតទៅ រវើរវាយដដែលដូចជាហែលក្នុងគង្គាដោយហោះលើមេឃាតើនរណាឲ្យខ្វល់គ្មាននរណាទេគឺពើឲ្យបងនៅនឹកអាឡ័យ មិនដាច់ក៏យប់ក៏ថ្ងៃ ឃើញទាំងអស់រឿងខ្ទមកំសត់តើអូនពួននៅទីណាឃើញចន្ទថ្លារះវិញទេស្រមៃនឹកបងដែរឬមួយស្នេហ៍ភ្លេចហើយ រវើរវីដដែលដូចជាហែលក្នុងគង្គាដូចហោះលើមេឃាតើនរណាឲ្យខ្វល់គ្មាននរណាទេគឺពើឲ្យបងនៅនឹកអាល័យ ម្ដេចក៏យប់ក៏ថ្ងៃនេះស័យដូចទឹកភ្លៀងយប់ណាក៏ដូចយប់ណាគេងមិនដែលលួងសងស្រមៃឃើញអូនស្រងស្រនឹកឃើញទាំងអស់រឿងខ្ទមកំសត់ តើអូនពួននៅទីណាឃើញចន្ទថ្លារះវិញទេស្រមៃនឹកបងដែរឬមួយស្នេហ៍ភ្លេចហើយសូមអរគុណ សូមអរគុណ ជួបគ្នាបទបន្ទាប់ទៀត ចាជំរាបសួរ អរគុណ បង ដល់បងប្រុសបាទ បាទ ជំរាបសួរសុខទុក្ខយ៉ាងណាដែរបង បាទ សុខទុក្ខយ៉ាងណាដែរ ធម្មតាបងអូននៅតែប៉ុណ្្នឹង បាទ បាទធម្មតានៅតែប៉ុណ្្នឹង តើតែប៉ុណ្្នឹងទេបងណា តែ បាទ បាទ ហើយសម្រាប់បងប្រុសចូលរួមនៅសប្តាហ៍នេះគឺនៅសល់មួយបទទៀតសម្រាប់ផ្ដល់ជូនដល់ពុកម៉ែបងប្អូនស្ដាប់កំសាន្តអញ្ចឹងបងប្រុសលេងមណាតគឺមិនតន់ជម្រាបលាពីបងប្អូននៅឡើយទេជួបគ្នានៅវគ្គក្រោយជាបន្តទៀត សូមអរគុណ